28ខែមេសាឆ្នាំ2022នៅទីបញ្ជាការកងទ័ពជើងគោកអាដាមឧត្តមសេនីយ៍អៃហ៊ុនម៉ាណែតអគ្គមេបញ្ជាការរងនៃកងយុទ្ធពលខេមរភូមិន្ទមេបញ្ជាការកងទ័ពជើងគោកបានទទួលជួបពិភាក្សាការងារជាមួយឯកឧត្តមនាយឧត្តមសេនីយ៍យ៉ាម៉ាសាគីគូជីអគ្គសេនាធិការចម្រុះនៃកងកម្លាំងស្វ័យការពារជប៉ុនក្នុងឱកាសនៃដំណើរទស្សនកិច្ចផ្លូវការរយៈពេល2ថ្ងៃរបស់គណៈប្រតិភូនៃកងកម្លាំងស្វ័យការពារជប៉ុននៅក្នុងព្រះរាជាណាចក្រកម្ពុជាក្នុងនាមកងទ័ពជើងគោកនៃកងយុទ្ធពលខេមរភូមិន្ទឧត្តមសេនីយ៍ឯកហ៊ុនម៉ាណែតបានសម្ដែងនូវការស្វាគមន៍យ៉ាងកក់ក្ដៅចំពោះដំណើរទស្សនកិច្ចផ្លូវការរបស់នាយឧត្តមសេនីយ៍យ៉ាម៉ាសាគីគូជីមកកាន់កម្ពុជានិងបានកាត់សម្គាល់ថាដំណើរទស្សនកិច្ចនេះនឹងផ្ដល់នូវសន្ទុះថ្មីមួយទៀតនៃការបដិញ្ញាជិតរបស់ប្រទេសទាំងពីរកម្ពុជាជប៉ុនក្នុងការជំរុញនិងលើកកម្ពស់ចំណងមិត្តភាពនិងទំនាក់ទំនងកិច្ចសហប្រតិបត្តិការលើវិស័យការពារជាតិទ្វេភាគីឲ្យកាន់តែរីកចម្រើនរឹងមាំទន្ទឹមគ្នានេះអាដាមក៏បានកត់សម្គាល់អំពីសារៈសំខាន់នៃការរឹតចំណងមិត្តភាពនិងកិច្ចសហប្រតិបត្តិការយោធាជាមួយគ្រប់បណ្ដាប្រទេសជាមិត្តរួមទាំងប្រទេសជប៉ុនផ្ទាល់នៅក្នុងការចូលរួមចំណែកដល់ការពង្រឹងទំនុកចិត្តក្នុងក្របខ័ណ្ឌនៃទំនាក់ទំនងរវាងប្រទេសនិងប្រទេសក៏ដូចជាប្រជាជននិងប្រជាជនក្នុងន័យនេះកងទ័ពជើងគោកនៃកងយុទ្ធពលខេមរភូមិន្ទបានត្រៀមខ្លួនជានិច្ចក្នុងការបន្តពង្រឹងនិងពង្រីករាល់កិច្ចសហប្រតិបត្តិការគ្រប់កម្រិតជាពិសេសការជំរុញឲ្យមានទំនាក់ទំនងជាក់ស្ដែងរវាងអង្គភាពនិងអង្គភាពតាមរយៈសកម្មភាពមួយចំនួនដូចជាការហ្វឹកហ្វឺនបណ្ដុះបណ្ដាលធនធានមនុស្សការចែករំលែកបទពិសោធន៍និងលំហាត់រួមជាដើមឆ្លៀតក្នុងឱកាសនោះក្នុងនាមប្រជាជនកម្ពុជាឧត្តមសេនីយ៍ឯកហ៊ុនម៉ាណែតបានថ្លែងអំណរគុណចំពោះរាជរដ្ឋាភិបាលប្រជាជននិងកងកម្លាំងស្វ័យការពារជប៉ុនដែលជាមិត្តដ៏ល្អរហូតមកនិងបានដើរតួនាទីយ៉ាងសំខាន់ក្នុងការជួយឧបត្ថម្ភគាំទ្រកម្ពុជាក្នុងគ្រប់ដំណាក់កាលទាំងអស់រាប់ចាប់ពីការទទួលស្គាល់ឯករាជ្យការស្វែងរកសន្តិភាពនិងដំណើរការកសាងនិងអភិវឌ្ឍកម្ពុជាក្រោយសម័យសង្គ្រាមនាយឧត្តមសេនីយ៍យ៉ាម៉ាសាគីគូជីបានសម្ដែងនៅក្តីរីករាយដែលបានមកបំពេញទស្សនកិច្ចនៅកម្ពុជាដែលនេះគឺជាការសម្រេចតាមបំណងប្រាថ្នាដែលបានកត់ទុកជាយូរមកហើយនិងស្របពេលដែលឆ្នាំ2022នេះប្រមុខរដ្ឋាភិបាលនៃប្រទេសទាំងពីរក៏បានផ្លាស់ប្តូរទស្សនកិច្ចទៅវិញទៅមកយ៉ាងសកម្មផងដែរតាមរយៈដំណើរទស្សនកិច្ចដ៏មានសារៈសំខាន់នេះអាដាមក៏បានសម្ដែងនូវការវិតម្លៃខ្ពស់ចំពោះកិច្ចសហប្រតិបត្តិការដ៏ជិតស្និទ្ធនិងប្រកបដោយផ្លែផ្ការវាងប្រជាជននិងកងទ័ពទាំងពីរដែលអាចឆ្លុះបញ្ចាំងបានអំពីចំណងមិត្តភាពដ៏រឹងមាំប្រកបដោយទំនុកចិត្តនិងការគោរពគ្នាទៅវិញទៅមកក្នុងទំនាក់ទំនងទ្វេភាគីដ៏យូរអង្វែងមួយនេះហើយក្នុងនាមជាអគ្គសេនាធិការចម្រុះនៃកងកម្លាំងស្វ័យការពារជប៉ុនអាដាមក៏នឹងបន្តគាំទ្រជំរុញទំនាក់ទំនងរវាងកងទ័ពទាំងពីរឲ្យកាន់តែមានកម្រិតខ្ពស់ឡើងបន្ថែមទៀតជាពិសេសការចូលរួមចំណែកជួយដល់ការពង្រឹងសមត្ថភាពរបស់កងទ័ពជើងគោកកម្ពុជាគូបញ្ជាក់ថាដំណើរទស្សនកិច្ចនៅពេលនេះគឺស្របពេលដែលនៅក្នុងឆ្នាំ2022នេះកម្ពុជាជប៉ុនបានប្រារព្ធខួបទី30ឆ្នាំនៃប្រតិបត្តិការរក្សាសន្តិភាព PKO ដែលជាប្រតិបត្តិការក្រៅប្រទេសលើកទី1របស់កងកម្លាំងស្វ័យការពារជប៉ុនក្នុងក្របខ័ណ្ឌអង្គការសហប្រជាជាតិដោយក្នុងនេះមានការរៀបចំកម្មវិធីជាច្រើនដែលរួមមានដំណើរទស្សនកិច្ចផ្លូវការរបស់ឧត្តមសេនីយ៍ហ៊ុនម៉ាណែតមេបញ្ជាការកងទ័ពជើងគោកនៅក្នុងប្រទេសជប៉ុនក្នុងខែកុម្ភៈឆ្នាំ2022និងពិធីប្រារព្ធខួបដោយមានការចូលរួមរបស់សម្ដេចតេជោនាយករដ្ឋមន្ត្រីនិងការចូលចតនាវាកងកម្លាំងស្វ័យការពារជើងទឹកជប៉ុននៅខេត្តព្រះសីហនុដែលអមដោយទស្សនកិច្ចនៅកំពង់ផែយុធារៀមកាលពីខែមីនាឆ្នាំ2022កន្លងទៅនេះ